សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបមួយគឺការដែលយើងនិយាយ voice ទៅវានឹងវា keyboard ដោយខ្លួនឯងគឺជាភាសាខ្មែរយើងហ្នឹងបាទកាលពីមុនយើងធ្លាប់តែឃើញថាមានតែភាសាអង់គ្លេសទេតែឥឡូវដោយសារតែ Google បាន update ថ្មីបាទដើម្បីកុំឲ្យខាតពេលយូរយើងទៅធ្វើទាំងអស់គ្នាជាដំបូងយើងចូលទៅកាន់ settingយើង select លើ language and keyboard បន្ទាប់មកយើងចុចកន្លែង correct keyboard នេះ correct keyboard នេះ select វាមកហើយយើង take វាមកហើយយើង back ទៅវិញហើយយើងចូលកន្លែង Google Voice នេះកន្លែងហ្នឹងហើយយើងត្រូវកន្លែង language នេះ language ហ្នឹងបើសិនជាយើងដាក់អង់គ្លេសវាប្រកាសជា record សំឡេងយើងទៅសរសេរជាអង់គ្លេសហើយអញ្ចឹងយើងដើម្បីវាសរសេរជាខ្មែរយើងនេះវាមកយើងចូលកន្លែងហ្នឹងយើងត្រូវយកភាសាខ្មែរ scroll នេះបាទនេះភាសាខ្មែរហើយយើង save វាមកបាទអញ្ចឹងយើងទៅតេស្តទាំងអស់គ្នាសូមអរគុណបាទដោយសារមិញហ្នឹងពេលខ្ញុំ record screen ហ្នឹងទៅវាអត់ឲ្យខ្ញុំថតវាយទៀតអញ្ចឹងខ្ញុំសូមធ្វើការថតអញ្ចឹងនៅបន្តតែម្ដងបាទអញ្ចឹងយើងទៅស្ដាប់មើលទាំងអស់គ្នាខ្ញុំដូរភាសាទៅភាសាខ្មែរមកហើយយើង select រកកន្លែង record សំឡេងខ្ញុំស្រឡាញ់កម្ពុជាបាទវាចេញហើយគឺវាចេញបែបហ្នឹងគឺមានភ្នាក់ងារស្រួលបាទសូមអរគុណសូមជម្រាបលា